ម៉ែឪមិននៅហើយកូន4នាក់នៅចាំផ្ទះស្រាប់តែធ្វើមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពាក់កណ្ដាលអាត្រីតដៃប្រពន្ធ2នាក់បាននាំគ្នាធ្វើការចំណាក់ស្រុកដើម្បីរកប្រាក់ចិញ្ចឹមគ្រួសារដោយទុកកូនកូនជំទង់4នាក់ឲ្យនៅចាំផ្ទះស្រាប់តែជាអកុសលកូនកូនដាំស្លហូបរួចភ្លេចពន្លត់ភ្លើងចង្ក្រានរួចក៏នាំគ្នាចេញទៅដេកផ្ទះអ៊ំអស់លុះពាក់កណ្ដាលអាត្រីតក៏មានភ្លើងឆេះផ្ទះខ្ទេចអស់គ្មានសល់ហេតុការគ្រោះថ្នាក់អគ្គិភ័យខាងលើនេះបានកើតឡើងកាលពីវេលាម៉ោងប្រមាណជាង1រំលងអាត្រីតឈានចូលថ្ងៃទី17ខែសីហាឆ្នាំ2020នៅម្ដុំខាងលិចវត្តប្រហាលស្ថិតនៅភូមិប្រហាលឃុំតាឡូស្រុកតាឡូសែនជ័យតាមប្រភពពីអ្នកភូមិបានឲ្យដឹងថាម្ចាស់ផ្ទះរងគ្រោះត្រូវបានគេស្គាល់ឈ្មោះងួនភឿនភេទប្រុសអាយុ35ឆ្នាំមុខរបរកសិករមានប្រពន្ធនិងកូនប្រុសស្រីជំទង់ចំនួន4នាក់នៅក្នុងបន្ទុករាល់ថ្ងៃនេះប្តីប្រពន្ធជាម្ចាស់ផ្ទះបានទៅធ្វើការនៅប្រទេសថៃបាត់ទៅហើយដោយទូកូនជំទង់4នាក់ឲ្យនៅថែរក្សាផ្ទះសំបែងតាមប្រភពព័ត៌មានពីអ្នកភូមិខាងលើបានបន្តទៀតថាផ្ទះសំបែងដែលត្រូវបានភ្លើងឆាបឆេះអស់ទាំងស្រុងមានទំហំ4ម៉ែត្រគុណនឹង6ម៉ែត្រសង់អំពីឈើដំបូលប្រក់សង្កសីជញ្ជាំងបាយក្តាំងរនាបក្រាលក្តារចំណែកមូលហេតុដែលនាំឲ្យមានការឆាបឆេះនេះគឺដោយសារក្មេងៗដាំស្លរួចមិនបានពន្លត់ភ្លើងចង្ក្រានឲ្យបានត្រឹមត្រូវជាហេតុធ្វើឲ្យភ្លើងឆេះរាលដាលដល់ផ្ទះខ្ទេចអស់បែបនេះតែម្ដងរីឯទ្រព្យសម្បត្តិនិងសម្ភារៈរងការខូចខាតរួមមានផ្ទះមួយខ្នងទាំងស្រុងអង្ករចំនួន50គីឡូក្រាមជីបាច់ស្រូវចំនួន3ការុងម៉ាស៊ីនបូមទឹកមួយគ្រឿងកាតគ្រីម៉ូតូមួយសន្លឹកជាភើគ្រួសារក4មួយក្បាលប្លង់ដីមួយសន្លឹកទូរទស្សន៍មួយគ្រឿងនិងសម្ភារៈប្រើប្រាស់មួយចំនួនទៀតបើតាមសម្ដីក្មេងៗជាកូនរបស់ម្ចាស់ផ្ទះខាងលើបានប្រាប់ឲ្យដឹងថាករណីនេះបណ្ដាលមកពីភ្លើងចង្ក្រានព្រោះពួកគេដាំស្លរួចភ្លេចពន្លត់ភ្លើងលុះពេលនាំគ្នាហូបបាយពេលល្ងាចរួចក៏នាំគ្នាទៅដេកផ្ទះអ៊ំដោយសពដងស្រាប់តែពាក់កណ្ដាលអាត្រីតក៏មានភ្លើងឆាបឆេះបែបនេះតែម្ដងក្រោយកើតហេតុគេឃើញអាជ្ញាធរបានចុះទៅសួរនាំដើម្បីធ្វើកំណត់ហេតុឬការជូនថ្នាក់លើផងដែរចំពោះហេតុការខាងលើនេះគឺជាការដាស់តឿនមួយដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្រោយពីដាំស្លរួចមិនថាប្រើចង្ក្រានអុសចង្ក្រានហ្គាសឬចង្ក្រានអគ្គិសនីនោះទេពេលឈប់ប្រើវាសូមត្រួតពិនិត្យឲ្យបានត្រឹមត្រូវជាពិសេសក្មេងតូចៗកុំឲ្យលេងភ្លើងផ្ដេសផ្ដាសដើម្បីទទួលបានព័ត៌មានថ្មីៗកុំភ្លេចចុចពាក្យ Subscribe រូបកណ្ដឹងរួចជ្រើសរើសយកពាក្យ All